សូមស្វាគមន៍ជួបគ្នាម្ដងទៀតនៅក្នុងការបង្កើត Heineken Awaiting Poster Design ជាមួយកម្មវិធី Photoshop អាចចាប់ផ្ដើមជាមួយខ្ញុំដូចតទៅ